ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនមើលថ្មកៅថ្ម3ដុំដែលបងប្អូនមិនដែលបានឮឬក៏ដឹងឬក៏មានអ្នកស្គាល់ច្រើនអំពីថ្មនេះក៏ប៉ុន្តែភាគច្រើនអ្នកដែលនៅខាងប៉ែកកំពង់សោមដើមជាចំស្នែគេតែងតែនិយាយអំពីថ្ម3ដុំនេះជាសម្បត្តិបងប្អូនអាចឈៀងចូលសម្បត្តិបានប៉ុន្តែនិយាយអំពីតែបរោះស្មោះតែប៉ុណ្ណោះនិយាយដល់បងបងដែលស្មោះដែរក៏ប៉ុន្តែក្នុងរយៈពេលមួយខែដូរ2-3សង្សារក៏អាចមកសម្បត្តិបានដែរអូខេThank you.